សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអស់តោះការមួយរងនេះឃើញសុទ្ធតែកំពូលតារាចម្រៀងនិងពិធីករពិធីការនីល្បីល្បីចូលរួមជាពិសេសនោះក៏ឃើញមានវត្តមានសម្តេចអគ្គសេនាបតីតេជោហ៊ុនសែនផងដែរកាលពីថ្ងៃទី9ខែធ្នូឆ្នាំ2018កន្លងទៅគេបានឃើញពិធីមង្គលការដ៏ធំមួយបានធ្វើឲ្យមហាជនទូទាំងប្រទេសមានការភ្ញាក់ផ្អើលជាខ្លាំងព្រោះមង្គលការមួយរោគនេះពិតជាមានការតុបតែងស្អាតគួរឲ្យគយគន់ខ្លាំងណាស់ក្នុងនោះអ្វីដែលរឹតតែពិសេសនោះគឺមានវត្តមានសម្តេចតេជោហ៊ុនសែនព្រមទាំងថ្នាក់ដឹកនាំធំធំជាច្រើនរូបទៀតបានចូលរួមក្នុងពិធីមួយនេះផងដែរប្រកបដោយក្តីរីករាយនិងអបអរសាទរដល់គូស្វាមីភរិយាទាំងពីរនាក់មួយវិញទៀតគេក៏បានឃើញវត្តមានតារាចម្រៀងពិធីករពិធីការនីល្បីល្បីជាច្រើនរូបបានចូលរួមក្នុងកម្មវិធីអស្ចារ្យមួយនេះផងដែរជាមួយនឹងទឹកមុខញញឹមស្រស់ស្រាយសប្បាយរីករាយថែមទៀតម្យ៉ាងវិញទៀតបើតាមការបញ្ជាក់ពីម្ចាស់ Facebook មួយមានឈ្មោះថាសានព្រំបានឲ្យដឹងថាជាមហាកតញ្ញូខ្លាំងណាស់ដែលសម្ដេចតេជោហ៊ុនសែនបានអញ្ជើញចូលរួមក្នុងពិធីមង្គលការកូនប្រុសកូនស្រីរបស់អាយ៉ាដំបណ្ឌិតម៉ៅធននិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ដោយមានវត្តមានអាយ៉ាដំលោកជំទាវលោកលោកស្រីជាច្រើនរូបបានអញ្ជើញចូលរួមក្នុងបរិយាកាសសប្បាយរីករាយបំផុតចាយើងឃើញថាក្នុងពិធីមង្គលការមួយនេះគឺពិតជាស្រស់ស្អាតខ្លាំងមែនទែនមិនថាតែការដេគ័រនៅក្នុងគេហដ្ឋាននោះទេខាងក្រៅក៏មានភាពទាក់ទាញនិងប្លែកភ្នែកតែម្ដងហើយអ្វីដែលរឹតតែពិសេសនោះយើងឃើញថាមានវត្តមានកំពូលតារាចម្រៀងល្បីៗជាច្រើនរូបបានចូលរួមហើយក៏មានកំពូលពិធីករពិធីការនីល្បីៗបានចូលរួមផងដែរហើយអ្វីដែលយើងកាន់តែរំភើបនោះគឺថាមានវត្តមានរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនធ្វើជាអធិបតីភាពចូលរួមក្នុងកម្មវិធីដ៏មានជោគសិរីសុស្ដីនេះទៀតផងចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា